ហ្នឹងកាលណាបើយើងបានពិចារណាដល់អាយុជីវិតនេះដែលរោគនិមិត្តមិនមានទេក្នុងរឿងស្លាប់ហ្នឹងនឹងថាត្រូវស្លាប់ដោយរោគអីឬក៏ក្នុងថ្ងៃក្រោយថ្ងៃណាខែណាឬទាល់តែចាស់អីបានស្លាប់នោះវាអត់មាននិមិត្តកំណត់យ៉ាងនោះកាលណាដែលយើងដឹងយ៉ាងនេះយើងប្រញាប់រូតរះបំពេញនៅសេចក្តីល្អអាហ្នឹងស្មារតីដែលកើតមកអំពីការពិចារណាសពគ្រប់ចំពោះជីវិតទៅនេះវាប្រាប់មកអញ្ចឹងប្រាប់មកថាឲ្យបញ្ញាបញ្ញាបំពេញនៅសេចក្តីល្អហ្នឹងដើម្បីមុននឹងស្លាប់ទៅហ្នឹងឲ្យបានជាមនុស្សល្អហ្នឹងមនុស្សល្អហ្នឹងមួយយ៉ាងទុកជាមរតកចែកកូនចៅផងសម្រាប់វងត្រកូលនឹងឯងមានភាពភ្លឺស្វាងទៅចាស់ទៅចង់ថាជាវងត្រកូលល្អអ្នកដទៃហ្នឹងស្រឡាញ់ចូលចិត្តរាប់អានអាហ្នឹងគឺប្រយោជន៍នៃសេចក្តីល្អដែលយើងប្រព្រឹត្តទុកចែកកូនចែកចៅនោះជាគំរូល្អឲ្យគេប្រព្រឹត្តតាមក្តីល្អនោះវាមានប្រយោជន៍អញ្ចឹងមិនសម្រាប់តែយើងដែលនៅរស់នោះទេស្លាប់ទៅក៏នៅជាប្រយោជន៍ហ្នឹងនាំមកនៅសេចក្តីសុខដល់អ្នកដែលរួមរស់នៅជាមួយដល់អ្នកដែលមកខ្សែគប់ជាមួយដូចជាសម្ពុតការសិក្ខាផសម្ពុតដែលមានសាច់ម៉ត់ទន់ល្អធ្វើឲ្យសប្បាយកាយដល់អ្នកស្លៀកពាក់ហ្នឹងអញ្ចឹងណាយ៉ាងណាសប្បុរសដែលមានគុណធម៌ហ្នឹងធ្វើឲ្យអ្នកដែលរួមរស់នៅជាមួយចូលមកប្រស្រ័យខ្សែគប់ហ្នឹងបាននៅសេចក្តីសុខបាននៅសេចក្តីសុខកាយជាពិសេសសុខចិត្តនោះអាហ្នឹងជាមនុស្សដែលប្រៀបបីដូចជាសម្ពុតការសិក្ខាផសម្ពុតដែលនាំមកពីដែនកាសីសម្ពុតល្អសាច់ទន់ម៉ត់នាំមកនៅសម្ផស្សជាសុខដល់អ្នកដែលប្រើប្រាស់នឹងអញ្ចឹងសប្បុរសនឹងនាំមកនៅសេចក្តីសុខដល់អ្នកដែលខ្សែគប់ជាមួយនោះល្អហ្នឹងអញ្ចឹងទៅនាំមកនៅប្រយោជន៍ច្រើនយ៉ាងណាស់ខ្លួនឯងក៏មិនតេះដៀលខ្លួនឯងអ្នកដទៃដឹងហើយជាពិសេសសប្បុរសនឹងឯងពោលសរសើរមិនតេះដៀលទេហ្នឹងហើយកិត្តិស័ព្ទគេឈ្មោះហ្នឹងក៏ល្អចោតខ្ចាយទៅនឹងមិនវង្វេងនៅពេលចិត្តស្លាប់សប្បាយរីករាយណាជួបប្រទេសនឹងសេចក្តីស្លាប់ដែលត្រូវមកដល់ក៏បាននៅបិតិបាមកជាណាបាសទ្ធិស្ងប់រងាប់ចិត្តហើយដែលមិនទាន់ស្លាប់ហ្នឹងក៏មិនខ្លាចសេចក្តីស្លាប់នោះទៅទៀតព្រោះនឹកឃើញដល់អំពើល្អដែលខ្លួនបានប្រព្រឹត្តនឹងការដែលមាននៅមរណសតិចម្រើនរឿយរឿយហើយនោះវាមានស្មារតីតាំងមអញ្ចឹងហ្នឹងហ្នឹងហើយក្រោយពីស្លាប់ទៅក៏ទៅកាន់សុគតិភពទៀតតាមអំណាចកម្មជាបច្ច័យណាហ្នឹងគឺអានិសង្សនៃការប្រព្រឹត្តល្អហ្នឹងវាផ្ទុយគ្នាអំពីទោសនៃការប្រព្រឹត្តអាក្រក់ណាទេហ្នឹងវាមាន5យ៉ាងដូចគ្នាផ្នែកខាងល្អគេថាមិនតេះដៀលខ្លួនឯងទេរីករាយនឹងអំពើខ្លួនឯងដែលធ្វើហើយអាក្រក់វិញតេះដៀលខ្លួនឯងសៅមងចិត្តនឹងអំពើដែលខ្លួនឯងធ្វើហ្នឹងនៅផ្នែកខាងល្អសប្បុរសសរសើរផ្នែកខាងអាក្រក់សប្បុរសតេះដៀលហើយផ្នែកខាងល្អគឺកិត្តិស័ព្ទល្អគេឈ្មោះល្អនឹងជាប្រយោជន៍ដល់អ្នកដទៃនឹងជាគំរូល្អដល់អ្នកដទៃគេប្រព្រឹត្តបរិបត្តិតាមមានភាពភ្លឺស្វាងក្នុងវងតកូលកូនប្រុសស្រីរស់នៅក្នុងវងតកូលមានគេឈ្មោះល្អហើយផ្នែកខាងអាក្រក់វិញចិត្តស័ព្ទគេឈ្មោះអាក្រក់ទៅចឹងទៅវងត្រកូលអាប់អោនគេមិនស្រឡាញ់គេមិនចូលចិត្តគេមិនរាប់អានណាហើយផ្នែកខាងល្អមិនវង្វេងនៅពេលចិត្តស្លាប់ផ្នែកខាងអាក្រក់វង្វេងនៅពេលចិត្តស្លាប់ហ្នឹងហើយផ្នែកខាងល្អក្រោយពីស្លាប់ទៅកាន់សុគតិភ្នំភពផ្នែកខាងអាក្រក់ក្រោយពីស្លាប់ទៅកាន់សុគតិហ្នឹងចឹងនឹងបានថាយើងអប់រំរក្សាចិត្តឲ្យបានរឿយរឿយសំបីរូបកាយនេះចាស់ជរាក្រំគ្រាដោយព្រះអង្គសម្ដែងឲ្យអ្នកកលៈបិតាហើយណារូបកាយនឹងវាចាស់ជរាក្រំគ្រាជានិច្ចទៅឈឺទៅយ៉ាងណាអាហ្នឹងវាជាធម្មតារបស់រូបកាយត្រូវរក្សាដោយលោកគ្រូពេទ្យឬក៏ កូនចៅសាច់ញាតិអីអញ្ចឹងយ៉ាងណាក៏រក្សាជាធម្មតាយើងក៏រក្សាខ្លះខ្លះទៅតាមសុខភាពអនាម័យអីហ្នឹងចឹងប៉ុន្តែរឿងសំខាន់ដែលត្រូវរក្សាគឺរក្សាចិត្តហ្នឹងនៅពេលដែលណានៅពេលដែលមានជំងឺផ្លូវកាយកើតឡើងនឹងយ៉ាងណាណាគឺយើងត្រូវភាវនាជានិច្ចថាឲ្យឈឺតែរូបកាយចុះអាចិត្តអាត្មាអញមិនក៏បីឈឺឡើយមានស្មារតីអញ្ចឹងណាទៀតស្មារតីហ្នឹងដូចជាខ្សែអញ្ចឹងចាប់ចិត្តហ្នឹងចងនឹងបង្គោលមួយដ៏យ៉ាងល្អតាមដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងមកឲ្យឈឺតែរូបកាយទេចិត្តមិនឈឺឡើយអាហ្នឹងក៏ជាជំនួយឧបការៈឲ្យចិត្តតាំងមាំទាំងហ្នឹងញាតិញោមស្រីប្រុសទាំងអស់ដែលចូលទៅរកភាពចាស់ជរាហើយហ្នឹងណាហើយក៏មានការនឹករលឹកដល់ព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងមកអញ្ចឹងណានៅពេលឈឺលំបាកផ្លូវកាយអីអីហ្នឹងនឹកថាឈឺតែកាយទៅចិត្តមិនឈឺហ្នឹងរក្សាចិត្តមិនឲ្យឈឺហ្នឹងហើយមិនមែនចិត្តតែរក្សាបានទេបើតើយើងមានសទ្ធាបើតើយើងមានបញ្ញាអប់រំសិក្សារៀនសូត្រឲ្យបានចម្រើនឡើងទៅយល់ដឹងអំពីសេចក្តីពិតក្នុងជីវិតនេះបានច្រើនឡើងច្រើនឡើង